នាបញ្ញាដតីទៀតបទថាអជុពេខេតាហោទេមានន័យថាសម្លឹងមើលក្នុងចំណែកទាំងពីរគឺការសម្លឹងមើលនៃអ្នកបដិបត្តិតមថានិងការសម្លឹងមើលការប្រកបរួមគ្នាក្នុងការសម្លឹងមើលពីរយ៉ាងនោះការសម្លឹងមើលសហជាតិធម៌ក៏មានការសម្លឹងមើលអារម្មណ៍ក៏មានទីនេះសំដៅយកការសម្លឹងអារម្មណ៍បទថាអជុពេខេតាហោទេមានន័យថាជាអ្នកសម្លឹងមើលនៅសហជាតិធម៌ពាក្យថាពិចារណាឃើញធัวគឺហេតុកើតឡើងគឺអាស្រ័យស្នប់របស់ជាងតងមួយបែកស្នប់មួយការព្យាយាមកើតពីស្បែកស្នប់សម្រាប់រុញខ្យល់ទៅនឹងសញ្ចរទៅមកបានយ៉ាងណាកាយគឺខ្យល់អាសាសៈបាសាសៈអាស្រ័យកិរិយាកាយមួយរុញច្រមុះមួយចិត្តមួយរបស់ភិក្ខុទៅសញ្ចរទៅមកបានដូច្នោះដែរភិក្ខុឃើញធัวមានកាយជាដើមដែលមានការកើតឡើងជាធម្មតាទ្រង់ត្រាស់ហៅថាពិចារណាឃើញធัวដែលប្រជុំកើតឡើងក្នុងកាយពាក្យថាពិចារណាឃើញធัวគឺការរលត់មានន័យថាការស្បែកស្នប់ត្រូវនាំចេញមកហើយការស្បែកខូចហើយការសេចក្តីជាយាមដែលកើតពីស្បែកនោះមិនមានខ្យល់នោះរមែងប្រព្រឹត្តទៅមិនបានយ៉ាងណាការកាយបែកធ្លាយហើយការរុនច្រមុះត្រូវកំចាត់ចោលហើយនឹងកាលចិត្តរលត់ហើយឈ្មោះថាកាយគឺខ្យល់អសាសៈបាសាសៈក៏រមែងប្រព្រឹត្តទៅមិនបានដូចនោះដូចគ្នាភិក្ខុឃើញយ៉ាងនេះថាខ្យល់អសាសៈបាសាសៈរលត់ព្រោះកាយជាដើមរលត់ដូច្នេះទ្រង់ហៅថាពិចារណាឃើញធัวគឺការរលត់នៃកាយពាក្យថាពិចារណាឃើញធัวគឺការកើតនិងការរលត់មានន័យថាពិចារណាឃើញការកើតនិងការរលត់តាមកាលពាក្យថាសតិរបស់លោកប្រកាសច្បាស់ថាកាយមានមែនមានន័យថាសតិរបស់ភិក្ខុនោះចូលទៅតម្កល់ចំពោះយ៉ាងនេះថាកាយនេះមានមែនតែមិនមែនសត្វមិនមែនបុគ្គលមិនមែនស្រីមិនមែនប្រុសមិនមែនខ្លួនមិនមែនរបស់ខ្លួនមិនមែនយើងមិនមែនរបស់យើងមិនមែនគេមិនមែនរបស់គេពាក្យថាត្រឹមប៉ុណ្ណោះនេះជាគ្រឿងកំណត់នៅដែននៃប្រយោជន៍លោកអធិប្បាយថាសតិចូលទៅតាមមមនោះមិនមែនដើម្បីប្រយោជន៍យ៉ាងដតីនោះទេដែលពិតនោះដើម្បីប្រយោជន៍គឺការដឹងគឺប្រមាណនៃការដឹងដ៏ប្រពៃក្រៃលែងឡើងនិងប្រមាណនៃសតិប៉ុណ្ណោះអធិប្បាយថាដើម្បីចម្រើននៅសតិសម្បជញ្ញៈពាក្យថាមានចិត្តមិនអាស្រ័យមានន័យថាមិនត្រូវកិលេសអាស្រ័យដោយអំណាចនៃកិលេសគឺតណ្ហានិងទិដ្ឋិពាក្យថាមិនប្រគាកប្រកាន់អ្វីតិចតួចក្នុងលោកមានន័យថាមិនប្រកាន់អ្វីអ្វីក្នុងលោកគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណថានេះជាខ្លួនរបស់យើងនេះមាននៅក្នុងខ្លួនរបស់យើងម្យ៉ាងទៀតការរុញរាខាងក្នុងរមែងធ្វើអន្តរាយដល់អ្នកដែលមិនមានសេចក្តីជាយាមមិនមានសម្បជញ្ញៈជាអ្នកមានសេចក្តីវង្វេងក្នុងបដិបត្តិជាអ្នកដែលប្រព្រឹត្តទៅក្នុងវត្ថុមិនមែនជាឧបាយអ្នកនៅប្រាសចាសតិរមែងមិនអាចជាអ្នកមានការកំណត់ដឹងនៅបដិបត្តិបានទេព្រោះហេតុនោះកម្មដ្ឋាននោះរបស់ភិក្ខុនោះរមែងមិនសម្រេចដូច្នោះហើយកម្មដ្ឋាននោះកាលបើនឹងសម្រេចដោយអានុភាពនៃធម៌ណាកាលទ្រង់សម្ដែងនៅធម៌ទាំងឡាយនោះក៏បីជ្រាបថាព្រះមានព្រះភិក្ខុត្រាស់ថាមានសេចក្តីជាយាមមានសម្បជញ្ញៈមានសតិទ្រង់សម្ដែងកាយានុបស្សនាសតបដ្ឋានព្រមទាំងអង្គនៃសម្បយោគដើម្បីនឹងទ្រង់សម្ដែងនៅអង្គនៃការលះបង់ទើបត្រាស់